ការបង្កើតគណៈកម្មការអន្តរក្រសួងស៊ើបអង្កេតពិសេសលើករណីមិនដឹងលេខ2318ស្ដីពីករណីឃាតកម្មលើនាយដឹកនាំតាជីបទីជាទីវិធីនិងរស់រវណ្ណរ៉េតត្រូវបាននិយាយក៏ចោលវិញដោយបង្កើតចេញជាគណៈកម្មការជាតិត្រួតពិនិត្យការអនុវត្តអនុសញ្ញាអន្តរជាតិខាងការងារដែលកម្ពុជាបានទទួលសច្ចាប័នតាមសេចក្តីតាមសេចក្តីសម្រេចលេខ64សសរចុះថ្ងៃទី16ខែសីហា2017ចាប់តាំងពីរដ្ឋាភិបាលកម្ពុជាបង្កើតគណៈកម្មការជាតិត្រួតពិនិត្យការអនុវត្តអនុសញ្ញាអន្តរជាតិខាងការងារដែលកម្ពុជាបានទទួលសច្ចាប័នរួមមកគឺមានរយៈពេលជាង2ឆ្នាំហើយគណៈកម្មការនេះមិនបានអញ្ជើញជាញាតិឬសាច់ញាតិរបស់សពលោកជាឲ្យចូលរួមផ្ដោតផ្ោះតាងឬផ្ដោតព័ត៌មានផ្សេងៗពាក់ព័ន្ធនឹងករណីកិច្ចកម្មលោកជាម្ដងណាឡើយតែលទ្ធផលនៃការស៊ើបអង្កេតប្រៅទាវលើករណីកិច្ចកម្មលើនៃដឹកនាំសជីពលោកជានៅតែសូន្យដដែលដល់ពេលសប្តាហ៍នេះក្នុងឱកាសនេះនៅក្នុងឱកាសប្រារព្ធពិធីចាក់សម្របការប្រពៃណីកម្មលោកជាគោរព16ឆ្នាំនៃមរណភាពរបស់លោកនាពេលនេះសហព័ន្ធប្រជាពលរដ្ឋកម្មករនៃប្រទេសលោកកម្ពុជាសូមធ្វើការអញ្ជើញលាវនិងសំណូមពរដល់សមត្ថកិច្ចនគរបាលសិទ្ធិធម៌ជាពិសេសស្ថាប័នរដ្ឋាភិបាលចាត់ការស៊ើបអង្កេតការនីតិវិធីស្វែងរកមុខជាតកពិតប្រាកដនិងអ្នកបញ្ជាពីក្រោមខ្នងជាតកដែលបានសម្រាប់លោកជាយកមកស្ដាំជាតោតាមផ្ដាច់ពីព័ត៌មានដើម្បីលោកបំបត្តិបព្វធម៌និកនភាពនិងពង្រឹងយុទ្ធធម៌សង្គមនៅកម្ពុជាសូមវិញ្ញាណក្ខន្ធលោកជាដែលជាវីរជនកម្មករស្ថិតនៅជាអមតៈជាមួយកម្មករកម្មការិនីនិងចលនាសង្គមនៅកម្ពុជាជារៀងទៅជានិរន្តរ៍បាទសូមអរគុណបាទការផ្លាយរបស់ខ្ញុំបានចាប់ហើយសូមអញ្ជើញសាច់ញាតិក្រុមប្រតានិងសពជាមានមតិបាទសាច់ញាតិមានទេសូមអញ្ជើញនៅក្រុមភូមិជាមិត្តភក្តិលោកជាឡើង Vâng, học quân xong cùng một xưa và học kia anh xong xoay một con của ông và dùng vật là một con đi ngày đi thì ngày mà phải đi nhận là đi con mà phải chân chất mà đau tên đi thì ngày mà phải đi nhận là đi con buồn mà đau ngày mà phải đi nhận là đi con mà phảiคือครบกบรบต้องประมวลชิ้นนำในมรณะเทียบลูกเชี่ยวเชียไก่กัดปลดเกียนสักจิตรายการมกในเปลี่ยนเทียมนะครับตามติดเชียยังตั้งอาคาโน
ក្នុងនាមជាបរិបទក្នុងនាមកម្មករកម្មការិនីក្នុងនាមសមាជិកសមាជិកាសហការីសហញាតិរបស់លោកជាវិជាព្រមទាំងប្រពន្ធកូនតន្ទឹងរងចាំយុទ្ធធម៌16ឆ្នាំហើយតែបើយើងធ្វើការតបសម្គាល់ជុំវិញការស្វែងរកយុទ្ធធម៌ចំពោះករណីសពលោកជាវិជានេះនៅម៉ៅងងឹតមិនទាន់មានឃើញពុតលឺអ្វីទាំងអស់ទោះបីរដ្ឋាភិបាលបានបង្កើតគណៈកម្មការពិសេសម្ដងហើយម្ដងទៀតតាំងពីឆ្នាំ2015ឆ្នាំ2017ដល់ថ្មីថែមទៀតតែមិនទាន់ទៅមុខសញ្ញាឬបង្ហាញនៅការស៊ើបអង្កេតហើយក៏មិនទាន់បានហៅសាច់ញាតិទៅសាកសួរពាក់ព័ន្ធជុំវិញករណីអំពើឃាតកម្មលើលោកជាវិជាបងប្អូនជ្រាបហៅថាលោកជាវិជាជានរណាបើសមាជិកសមាជិកាសក្តិសេរីចាស់ចាស់បកស្គាល់ច្បាស់ហើយលោកបើពីណានៅទីនេះតាមច្បាប់ថាលោកជាវិជាជានរណាចឹងលោកជាវិជាជាប្រធានសក្តិសេរីកម្មករបន្ទាប់ពីលោកស្រីអ៊ុលម៉ារីបាទលោកស្រីអ៊ុលម៉ារីហើយសក្តិសេរីកម្មករជាសក្តិពលនាំមកពេលនោះនៅក្នុងវិស័យការងារមានតែសក្តិសេរីកម្មករមួយទេដោយខ្ញុំគ្រាន់តែចង់រំលឹកអំពីប្រវត្តិនៃសក្តិនៅសម័យ95 96ពេលហ្នឹងមានការកោតកម្មបដកម្មបាទមានបងប្អូនកម្មករកម្មការនេះមានការបដកម្មកោតកម្មទាមទារប្រាក់ឈ្នួលទាមទារលក្ខខណ្ឌការងារនិងទាមទារយុត្តិធម៌នៅក្នុងរោងចក្រមួយចំនួនកាលពីនោះសម័យហ្នឹងប្រាក់ឈ្នួលរបស់បងប្អូនកម្មករកម្មការនេះតែ$26ទេសម័យហ្នឹងហើយមានលក្ខខណ្ឌការងារអាក្រក់មែនតើនៅពេលដែលមានចលនាតស៊ូទាមទារលក្ខខណ្ឌការងារលោកសំរងស៊ីដែលជាប្រធានគណៈបក្សសំរងស៊ីគាត់បានមានកំណត់ដើម្បីចង់រំដោះកម្មករឲ្យរួចផុតពីការជិះជាន់របស់ថៅកែចង់ឲ្យកម្មករខ្មែរមានប្រាក់ឈ្នួលសមរម្យមានលក្ខខណ្ឌការងារមានសិទ្ធិសេរីភាពល្អជំនាញតែឲ្យកម្មករបង្កើតសក្តិទៅអានេះបាទការពារផលប្រយោជន៍បងប្អូនកម្មករកម្មការិនីបានហើយចឹងហើយបានជាមានការបង្កើតសក្តិក្រោមការព្រួយដើមរបស់លោកសំរងស៊ីអានឹងជាប្រវត្តិសាស្ត្របាទជាប្រវត្តិសាស្ត្រយើងមិនអាចបំភ្លេចប្រវត្តិសាស្ត្របានទេបាទចឹងហើយបានមានចលនាសក្តិហើយលោកស្រីអ៊ុលម៉ារីក៏បានដឹកនាំសក្តិហើយលោកជាវិជាគាត់ជាសក្ការីជំនួយការលោកស្រីអ៊ុលម៉ារីពេលហ្នឹងបាទហើយលោកជាវិជាបានលះបង់ខ្ពស់យើងដឹងហើយលោកជាវិជាជានិស្សិតទៅបំពេញការសិក្សានៅសហភាពសូវៀតដែលគាត់ទទួលបានសញ្ញាបត្រកំហុសគឺអនុបណ្ឌិតផ្នែកអ៊ីនីឈើប៉ុន្តែគាត់ស៊ូលះបង់នៅជំនាញរបស់គាត់មកជួយជ្រោមជ្រែងគាត់ចង់ធ្វើកម្មករកម្មការិនីខ្មែរមានលក្ខខណ្ឌការងារល្អមានប្រាក់ឈ្នួលល្អត្រឹមត្រូវចឹងហើយបានជាគាត់លះបង់អាជីពមកជួយកម្មករកម្មការិនីនៅពេលដែលគាត់ដឹកនាំឡើងជាប្រធាននៅឆ្នាំ99ពី1999បាទចឹងគឺការមានការគាំទ្រច្រើនរហូតមកបានសម្រាប់នៅថ្ងៃ22 មករា2009
ចឹងគាត់បានបន្សល់ទុកនៅទំនោរបការៈហើយថ្ងៃនេះយើងមកគោរពជាសំខាន់មករំលឹកនៅទំនោរបការៈរបស់គាត់និងវីរភាពរបស់គាត់ដែលគាត់បានបន្សល់ទុកហើយយើងជាមេសជីពយើងជាពលរដ្ឋយើងជាយុវជនត្រូវតែធ្វើដំណើរបន្តពីលោកជាវិជាបន្តទៀតដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីសិទ្ធិមនុស្សជាពិសេសសិទ្ធិការងាររបស់បងប្អូនកម្មករកម្មការិនីយើងមានចាំពាក្យបន្តាមរបស់លោកជាវិជាទៀតនៅពេលគាត់ទទួលបានការគម្រាមកំហែងនៅខែ7ឆ្នាំ2003គាត់បានផ្ដល់បទសម្ភាសន៍ជាមួយស្ថាបព័ត៌មានជាច្រើនហើយគាត់បានអពាវនាវឲ្យយុវជនទាំងអស់ខិតខំតស៊ូឡើងក្នុងកាលៈទេសៈណាក៏ដោយបើគាត់បាត់បង់ជីវិតសូមឲ្យយុវជនពលរដ្ឋទាំងអស់ត្រូវធ្វើមិនតស៊ូឲ្យប្រទេសកម្ពុជាយើងទទួលបាននូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដអានេះគាត់បានផ្ដាំផ្ញើច្បាស់យើងមើលនៅក្នុងវីដេអូមួយនិយាយពីព្រឹត្តិការណ៍សម្រាប់ជាវិជាដែលខ្ញុំបង្ហោះដែរតែខ្ញុំទាញពីផ្ទៃរបស់មិត្តភក្តិយើងនឹងយកមកបង្ហោះដែរបាទនឹងមានសម្លេងគាត់វាបន្តតាមមួយទៀតគាត់ថាយើងកុំខ្លាចយើងត្រូវតែតស៊ូដើម្បីលក្ខខណ្ឌការងាររបស់យើងបើយើងនៅតែខ្លាចយើងនៅតែភ័យចឹងគេនៅតែបន្តការជិះជាន់យើងជាប់រហូតចឹងយើងត្រូវតែខំប្រឹងប្រែងតស៊ូទាំងអស់គ្នាឡើងអានោះតែពាក្យបន្តតាមរបស់គាត់ចឹងហើយយើងទោះនៅក្នុងកលៈទេសៈណាក៏ដោយយើងត្រូវតែខិតខំចូលរួមតស៊ូទាំងអស់គ្នាដើម្បីលទ្ធិប្រជាធិបតេយ្យយើងឈរនៅទីនេះមកទាមទារយុត្តិធម៌សម្រាប់លោកជាវិជាក្រុមគ្រួសារសាច់ញាតិមិត្តភក្តិក៏ដូចជាពលរដ្ឋទាំងអស់ដែលទន្ទឹងរង់ចាំយុត្តិធម៌អស់ជាង16ឆ្នាំហើយយើងស្រែកអស់ជាង16ឆ្នាំហើយដើម្បីទាមទាររកយុត្តិធម៌ប៉ុន្តែពន្លឺយុត្តិធម៌នៅរងឹតឆ្ងាយហើយខ្ញុំក៏មិនចង់អពាវនាវដែរពីព្រោះ16ឆ្នាំហើយគណៈមានកំណត់មួយថាយុត្តិធម៌យើងត្រូវតែខិតខំទាំងអស់គ្នាមិនចាំបាច់ទៅសុំពីបុគ្គលណាម្នាក់នោះទេត្រូវតែដើរទៅដណ្ដើមយកយុត្តិធម៌ឲ្យលោកជាវិជាក៏ដូចជាយុត្តិធម៌សម្រាប់ពលរដ្ឋខ្មែរទូទាំងប្រទេសផងដែរដូចពាក្យស្លោកថាយុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យគេមិនដាក់ល្អីយកមកជួលយើងទេមានតែពលរដ្ឋខ្មែរមួយអ្នកម្នាក់នឹងត្រូវតែទៅចាប់យកលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌ដូច្នេះយើងទាំងអស់គ្នានឹងត្រូវតែដើរទៅដណ្ដើមយកយុត្តិធម៌យកមកជូនលោកជាវិជានិងប្រជាពលរដ្ឋទូទាំងប្រទេសទាំងអស់គ្នាហើយយើងបញ្ញានឹងបន្តវីរភាពរបស់លោកជាវិជាធ្វើម៉េចដើម្បីឲ្យកម្មករទទួលបានលក្ខខណ្ឌល្អប្រសើរធ្វើម៉េចដើម្បីឲ្យសង្គមកម្ពុជាយើងទទួលបាននូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងមានការគោរពសិទ្ធិមនុស្សប៉ុន្តែនៅចំពោះមុខយើងបច្ចុប្បន្នយើងនិយាយអំពីកម្មករឥឡូវនៅចំពោះមុខនឹងមានពីរដែលសជីពទាំងអស់យើងត្រូវចាប់អារម្មណ៍និងត្រូវចូលរួមធ្វើយុទ្ធនាការទាំងអស់គ្នាក្នុងនាមជាសជីពឲ្យខ្ញុំត្រៀមខ្លួនបើកចំហចូលរួមជាមួយថ្នាក់ដឹកនាំសជីពទាំងអស់ទី1ករណី EBA អានេះបញ្ហាចំពោះមុខសម្រាប់បងប្អូនកម្មករកម្មការិនីដែលខ្ញុំជួបគាត់មិញគាត់ថាគាត់មានការព្រួយបារម្ភខ្លាំងណា
នៅពេលដែលគេតបប្រព័ន្ធអនុគ្រោះពន្ធសួរថាពួកគាត់មានការងារអីធ្វើមួយទៀតគាត់ថាគាត់មានលុយណាស់បងធនាគារទៀតច្រើនជាប់លុយធនាគារអានឹងតែយើងត្រូវធ្វើយុទ្ធនាការទាំងអស់គ្នាគណៈខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំមិនចាំបាច់បង្កើតច្រើនទេបើគេតបប្រព័ន្ធអនុគ្រោះពន្ធមានផលប៉ះពាល់ធំធេងណាស់បាទធំធេងណាស់មិនមែនតែកម្មករជាង80ម៉ឺនទេប៉ះពាល់ប្រជាពលរដ្ឋរាប់លានអ្នកទៀតតែទទួលអតិពលពី EBA ចំណុចទី2ដែលសហជីពយើងត្រូវយុទ្ធនាការគឺដែលក្រសួងការងារគ្រោងធ្វើវិសោធនកម្មច្បាប់ស្តីពីការងារត្រង់ចំណុចប្រាក់ឈ្នួលវេនយប់គណៈខ្ញុំនិយាយតាមមាត្រា144ថ្មីដែលគ្រោងធ្វើវិសោធនកម្មកន្លងមកធ្លាប់ធ្វើវិសោធនកម្មម្ដងហើយពី150%មកសល់130%ឥឡូវនេះក្រសួងចង់ធ្វើវិសោធនកម្មពី130%មក100%ស្មើនឹងប្រាក់ខែកម្មករវេនថ្ងៃនេះដែលជាបញ្ហាធ្វើឲ្យបាត់បង់ផលប្រយោជន៍កម្មករសម្បើមមិនដែលមានទេយើងដឹងហើយការធ្វើវិសោធនកម្មធ្វើវិសោធនកម្មពាក្យថាធ្វើវិសោធនកម្មមានន័យថាធ្វើវិសោធនកម្មពីច្បាប់អាក្រក់ឲ្យទៅច្បាប់មួយមានការធានាទៅដល់ផលប្រយោជន៍ប្រជាពលរដ្ឋមិនដែលមានធ្វើវិសោធនកម្មដែលពលរដ្ឋដែលកម្មករទទួលបានផលប្រយោជន៍អស់ធ្វើឲ្យបាត់បង់ផលប្រយោជន៍របស់បងប្អូនកម្មករកម្មការិនីនោះទេណាអញ្ចឹងយើងត្រូវតែចូលរួមយុទ្ធនាការទាំងអស់គ្នានៅចំពោះមុខឬមួយយើងត្រូវទៅជែកគ្នាថាទៅធ្វើអីកន្លងមកយើងតែងតែដាក់សំណើម្ដងហើយម្ដងទៀតតាំងពីច្បាប់សហជីពគេមិនតែយកទៅជាស្ដាប់មិនតែយកផ្នែកមើលរបស់យើងទេប៉ុន្តែសហជីពនៅយុទ្ធសាស្ត្រចុងក្រោយមួយទៀតបើប្រើយុទ្ធនីតិវិធីអស់ហើយនៅយុទ្ធសាស្ត្រចុងក្រោយគឺបាតកម្មកោតកម្មនឹងឯងដើម្បីជំរុញធ្វើម៉េចឲ្យមានការធានាច្បាប់មួយដែលមានការធានាទៅដល់កម្មករកម្មការិនីកុំឲ្យបាត់បង់ផលប្រយោជន៍របស់គាត់អញ្ចឹងនៅក្នុងឱកាសប្រារព្ធវិញ្ញាណក្ខន្ធខួប16ឆ្នាំដែលលោកជាវិជាបានបាត់បង់ជីវិតដោយសារតែឃាតករមកដល់ពេលនេះឃាតករបិទនិងអ្នកនៅក្រៅខ្នងឃាតករមិនទាន់បានយកទៅក្រន់លេខទុំហើយយើងមើលឃើញថារឿងនេះវាមានពាក់ព័ន្ធទៅនឹងអ្នកមានអំណាចនៅទីក្រោយរឿងនេះតែពេលតែគម្រាមខ្ញុំបានជូនលោកជាវិជាទៅខាងព្រំអត់ទាន់កម្រិតស្រាវបន្តឲ្យសូមឲ្យគាត់ជួយធ្វើការស្រាវជ្រាវទៅនឹងលេខទូរស័ព្ទគម្រាមកំហែងលោកជាវិជាបន្តមួយសប្តាហ៍មកខាងព្រំអត់ទាន់កម្រិតស្រាវបានបន្តចម្លើយមកវិញអូលេខទូរស័ព្ទនេះមានឋានៈតំណែងខ្ពស់ណាស់លោកវិជាខ្ញុំមិនអាចទៅប៉ះពាល់បានទេសូមលោកចាក់ចេញទៅក្រៅឬរកកន្លែងសុវត្ថិភាពសិនទៅលោកជាគាត់ថាបើគេគម្រាមខ្លាចគម្រាមមួយរត់ទៅមួយគម្រាមពីររត់ទៅពីចឹងធ្វើឲ្យយុវជនចំនួនក្រោយធ្វើម៉េចចឹងបាត់បង់ជំនឿនៃការតស៊ូដូច្នេះគាត់សម្រេចចិត្តថាបងខ្ញុំអត់ទៅណាទេចឹងហើយបានជាមានរហូតមកដល់ពេលនេះបាត់បង់ជីវិតដូច្នេះរឿងនេះវាមានអ្នកនៅពីក្រោយដែលមានឋានៈតំណែងខ្ពស់ក្នុងរដ្ឋាភិបាលចឹងខ្ញុំសូមធ្វើការចំណាប់អារម្មណ៍ទៅនឹងសូមអរគុណសូមបញ្ចប់ហើយជាបន្តទៀតសូមអញ្ជើញលោកអាតុលពីព្រោះគាត់ក៏ជាសហការីក្នុងការទាមទារសិទ្ធិហ្នឹងបាទសូមអញ្ជើញលោកអាតុលបាទ
បាទសូមអរគុណច្រើនលោកថាបាទដល់មកខាងនេះពីមកនិស្សិតលោកជាជាទី8បាទបាទអរគុណដល់តំណាងសហជីពស្រីកម្មតហើយក៏ដូចជាជំរាបសួរទៅដល់បងប្អូនអ្នកសារព័ត៌មានជាតិអន្តរជាតិនិងអ្នកតំណាងសហព័ន្ធសហជីពហើយក៏សូមគោរពដល់គ្រូទាំងជនគាត់បានមានប្រសាសន៍ទៅវិញមកនេះបានពីនេះអត់ទៅបាទថ្ងៃនេះតែបន្ទាប់ពីខ្ញុំបានស្ដាប់នៅសេចក្តីថ្លែងការណ៍របស់លោកសិង្ហៈតំណាងឲ្យសហជីពបរិយាកម្មករក៏ដូចជាការលើកឡើងរបស់លោកគ្រូរងជនហើយជាសហការីដែលធ្វើការជាមួយលោកជាគឺយើងគិតថាអ្វីដែលលោកទាំងពីរបានលើកឡើងគឺជាស្ថានភាពពិតដែលយើងទាំងអស់គ្នារងចាំ16ឆ្នាំហើយសម្រាប់រកយុទ្ធធម៌ជូនលោកជាបាទហើយចំពោះខ្ញុំក្នុងថ្ងៃនេះតំណាងឲ្យសហភាពការងារកម្ពុជាតែយើងក៏មានសមាជិកច្រើនមិនពីបច្ចុប្បន្ននេះដែររហូតទៅដល់10នាក់ហើយយើងមកទី8វិស័យផ្សេងទៀតនៅក្នុងវិស័យការងារហើយយើងបានធ្វើការយ៉ាងសកម្មពីបច្ចុប្បន្ននេះដើម្បីជំរុញឲ្យមានការលើកកម្ពស់សិទ្ធិការងារចំពោះករណីលោកជាវិជាខ្ញុំសូមបញ្ជាក់ថាខ្ញុំបន្តក៏ដូចជាអង្គភាពរបស់យើងនៅតែចាត់ទុកលោកជាវិជាជាវិរៈកម្មករវិរៈជនរបស់កម្មករដោយសារតែបើយើងមើលប្រវត្តិនៃការចាប់ផ្ដើមតស៊ូនៅក្នុងវិស័យការងារក្រោយយើងបដូររបបនយោបាយឆ្នាំ93មកគឺថាលោកជាវិជាគឺជាអ្នកដែលមានគំនិតចាប់ផ្ដើមគិតគូរអំពីការទាមទារប្រាក់ឈ្នួលជូនកម្មករវិស័យកាត់ដេរមុនគេហើយបន្ទាប់មកគឺចលនាសហជីពគឺចាប់ផ្ដើមមានការដោះដាលដូចជាខាងសហព័ន្ធសហជីព CRC ក៏ដូចជា ស៊ីកាដូគឺក៏ចាប់ផ្ដើមក្រោយពីដែលមានសកម្មភាពចលនាសហជីពនេះដែរអញ្ចឹងយើងអាចនិយាយថាលោកជាវិជាគាត់មិនមែនជាអ្នកដែលធ្វើផ្ដើមនៅក្នុងការទាមទារសម្រាប់ប្រាក់ឈ្នួលរបស់កម្មករតែប៉ុណ្ណោះទេគាត់ក៏ជាមនុស្សម្នាក់ចាប់ផ្ដើមឲ្យមានគំនិតនៅក្នុងការចាប់ផ្ដើមរីកដុះដាលនៅសហជីពសេរីសហជីពឯករាជ្យដើម្បីការពារសិទ្ធិកម្មករផងដែរហើយយើងដឹងហើយថាមកដល់ពេលនេះបើតាមការដោះស្រាយរបស់ខាងរដ្ឋាភិបាលនិងគណៈកម្មការផ្សេងៗទៀតមកដល់ពេលនេះគឺយើងអត់ទាន់ឃើញរកសិទ្ធិធម៌សម្រាប់ជនគាត់ដែលយើងអស់គ្នាអាចជួយទៅបានទេក្នុងរយៈពេល16ឆ្នាំនេះខ្ញុំក៏ធ្លាប់ចូលរួមនៅក្នុងការដោះស្រាយបញ្ហានេះនិងមានបណ្ដឹងជាច្រើនដែលបានប្តឹងទាំងនៅក្នុងស្រុកទៅដល់អន្តរជាតិហើយខ្ញុំក៏បានចូលរួមនៅក្នុងការលើកជាចលហេតុការបញ្ជាក់នៅអង្គការ ILO នៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំផងដែរអញ្ចឹងរឿងនេះគឺថាក្រមសហជីពពិតជាមានផែនការពិតជាមានការតស៊ូហើយមានការជួយជ្រោមជ្រែងពីអង្គការដៃគូជាច្រើនទៀតដែលជំរុញឲ្យមានយុត្តិធម៌ប៉ុន្តែយើងគិតថាយុត្តិធម៌នៅតែអត់ទាន់បានសម្រាប់លោកជាវិជាហើយថ្មីនេះការពីឆ្នាំ2017គឺថារដ្ឋាភិបាលបានបង្កើតគណៈកម្មការតៃភាគីមួយដើម្បីអនុវត្តអនុសញ្ញាអន្តរជាតិខាងការងារនៅក្នុងនោះករណីលោកជាវិជាហ៊ីវិធីរស់វណ្ណរ៉េតក៏ត្រូវបានដាក់បញ្ចូលនៅក្នុងការត្រួតពិនិត្យប៉ុន្តែចាប់ពីថ្ងៃបង្កើតមកដល់ពេលនេះខ្ញុំធ្វើការចូលរួមប្រជុំបានម្ដងគត់ដើម្បីពិនិត្យមើលលទ្ធផលរបាយការណ៍ពីក្រសួងមហាផ្ទៃក្រសួងពាក់ព័ន្ធដើម្បីបន្តនីតិវិធីនិងស្នើឲ្យដោះស្រាយបញ្ហាបន្តទៀតចែកទៅផ្សេងទៀតគឺយើងអត់បានដឹងប៉ុន្តែយើងគិតថាពេលនេះក៏ជាពេលមួយដែលអាចនិយាយថាជាពេលសម្រាប់រំលឹកទៅដល់ខាងរដ្ឋាភិបាលដើម្បីបន្តធ្វើយ៉ាងណារកកិច្ចការពិតក៏ដូចជាបង្កើនលំឿនដើម្បីឲ្យការរកយុត្តិធម៌ជូនលោកជាវិជានេះគឺថាបានលឿនបំផុតតាមដែលអាចធ្វើទៅបានហើយខ្ញុំក្នុងនាមសហជីពគឺយើងដឹងហើយថាយើងស្អប់បំផុតអំពើលំមុខអំពើថោកទាបទាំងឡាយណាតែបំពងសម្លាប់ហេតុកម្មឬក៏អំពើហិង្សាផ្សេងមកលើថ្នាក់នាំសហជីពទោះបីក្នុងរូបភាពណាក៏ដោយព្រោះយើងដឹងហើយថាចលនាសហជីពគឺជាចលនាមួយដើម្បីលើកកម្ពស់សិទ្ធិលក្ខខណ្ឌការងារជូនកម្មករហើយបើសិនជាក្រុមហ៊ុនរំលោភអាជ្ញាធរអត់មាន
សេវាសាធារណៈបានល្អហើយកម្មករអត់មានសហជីពដើម្បីជួយពួកគាត់តើពួកគាត់សង្ឃឹមយ៉ាងណាអញ្ចឹងរដ្ឋាភិបាលត្រូវធានាធ្វើម៉េចកុំឲ្យមានករណីសម្លាប់ករណីធ្វើហិង្សាករណីយាយីឬក៏រឿងអើងផ្សេងៗប្រឆាំងសហជីពតទៅទៀតហើយករណីនេះគឺយើងដឹងថាយើងចង់ឃើញសង្គមកម្ពុជាមួយនឹងមានការគោរពសិទ្ធិបុគ្គលគោរពសិទ្ធិមនុស្សគោរពសិទ្ធិអង្គការវិជាជីវៈគោរពសិទ្ធិកម្មករគោរពសិទ្ធិដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញឬក៏ចែងនៅក្នុងអនុសញ្ញាកតិកាសញ្ញាទាំងឡាយហើយបញ្ជាក់ឆ្នោតទៅគឺថាអយុត្តិធម៌វាមិនមានកើតឡើងសម្រាប់ជនគ្រប់រូបទេវាមានន័យថាអ្នកមានលុយអ្នកមានអំណាចក្រុមហ៊ុនតកែជនខិលខូចអាចរួចខ្លួនពីសំណាញ់ច្បាប់តែអញ្ចឹងទៅអំពើអយុត្តិធម៌វាអាចកើតឡើងដល់ច្រើនអញ្ចឹងអ្វីដែលយើងសំណុំពរទៅរដ្ឋាភិបាលទៅធានាថាភាពយុត្តិធម៌សម្រាប់ពលរដ្ឋនៅក្នុងនោះកុំឲ្យមានអំពើហិង្សាការសម្លាប់ការយាយីការរើសអើងផ្សេងៗទៅលើចលនាសហជីពសកម្មជនសិទ្ធិមនុស្សនិងអ្នកតស៊ូផ្សេងៗនេះគឺយើងសំណុំពរហើយចុងក្រោយក្នុងនាមខ្ញុំជាតំណាងសហជីពយើងក៏នៅតែស្នើដល់ទទូចទៅដល់គណៈកម្មការត្រីភាគីដែលបង្កើតឡើងដោយរដ្ឋាភិបាលក្នុងការត្រួតពិនិត្យនៅករណីលោកជាវិជាក៏ដូចជាករណីផ្សេងទៀតគឺធ្វើយ៉ាងណាឲ្យបន្លឿនបើសិនជាគិតកោដែលរកពិតដែលរកឲ្យមិនពិតត្រូវដោះលែងហើយត្រូវបញ្ចប់ត្រូវតាមរកគិតកោថ្មីហើយត្រូវរកយុត្តិធម៌និងសំណងជូនទៅដល់ជនរងគ្រោះជាពិសេសដើម្បីឲ្យអ្នកស្លាប់ទាំងអស់មិនថាទៅលោកជាវិជាមួយទេលោករស់សម្បត្តិលោកហ៊ីវិធីក៏ជាអ្នកដែលស្លាប់ហើយសារចលនាសហជីពផងដែរនេះគឺយើងសំណុំពរទី1ទី2យើងក៏សំណុំពរទៅខាងរដ្ឋាភិបាលត្រូវរៀបចំប្រព័ន្ធច្បាប់ផ្សេងៗដើម្បីធានាសិទ្ធិកម្មករផ្ដល់បរិយាកាសឲ្យសហជីពនិងកម្មករមានសេរីភាពពេញលេញក្នុងការជជែកតស៊ូមតិនិងចរចាជាមួយយុវជនជាពិសេសបើមានសកម្មភាពអសកម្មផ្សេងៗរដ្ឋាភិបាលត្រូវតែអន្តរាគមន៍ទប់ស្កាត់អំពើទាំងនោះហើយក៏សូមបញ្ជាក់ផងដែរថាយើងក៏អត់ចង់ឃើញការបង្កើតគោលការណ៍ច្បាប់ឬក៏នីតិវិធីផ្សេងៗទៀតដែលមានលក្ខណៈឧបសគ្គទៅដល់សហជីពជាពិសេសគឺថ្មីនេះឆ្នាំ2016ច្បាប់សហជីពគឺជាច្បាប់មួយដែលមានលក្ខណៈលំបាកយ៉ាងខ្លាំងទៅដល់ចលនាសហជីពដែលសហជីពធ្លាប់តែមានសិទ្ធិសេរីភាពនៅក្នុងការពារតំណាងឲ្យកម្មករយុវជនយើងលែងមានសិទ្ធិនិងមានតំណាងឲ្យកម្មករយុវជនទៀតហើយនេះដែលធ្វើឲ្យមានការឧបសគ្គខ្លាំងនៅក្នុងចលនាសហជីពអញ្ចឹងយើងស្នើដល់ទទូចដល់រដ្ឋាភិបាលត្រូវពិនិត្យកែប្រែឡើងវិញនៅច្បាប់ស្តីអំពីសហជីពដើម្បីធានាទៅដល់សិទ្ធិកម្មករនៅក្នុងការអនុវត្តសិទ្ធិឬក៏ការពារសិទ្ធិកម្មកររួមទាំងបទដ្ឋានគតិយុត្តផ្សេងៗទៀតបាទហើយខ្ញុំក៏ឯកភាពជាមួយលោកគ្រូរងឈុនថ្មីនេះក៏ខ្ញុំមិនឯកភាពចំពោះការធ្វើវិសោធនកម្មច្បាប់ស្តីអំពីការងារដែលកាត់បន្ថយការងារវេនយប់ពី130%មកនៅត្រឹម100%ដោយការងារវេនថ្ងៃតែនៅឆ្នាំ2017ច្បាប់នេះត្រូវបានវិសោធនកម្មម្ដងរួចទៅហើយគឺថែមម៉ោងធម្មតា150%ថែមម៉ោងឬក៏ធ្វើការនៅពេលជប់200%មកនៅត្រឹមតែ130%ទេអញ្ចឹងយើងអត់ចង់ឃើញការបាត់បង់នៅអត្ថប្រយោជន៍របស់កម្មករតទៅទៀតទេហើយយើងក៏ស្នើឲ្យរដ្ឋាភិបាលរកវិធីសាស្ត្រផ្សេងដើម្បីទាក់ទាញយុវជនជាងការកាត់បន្ថយនៅអត្ថប្រយោជន៍របស់កម្មករទី1ឬទី2ថ្ងៃឈប់សម្រាកថ្ងៃបុណ្យចំថ្ងៃអាទិត្យដែលត្រូវលើកមួយថ្ងៃបើយើងអត់ឯកភាពគឺយើងអត់គ្រប់គ្រងឲ្យធ្វើវិសោធនកម្មដែរអញ្ចឹងយើងស្នើដល់ទទូចដល់រដ្ឋាភិបាលទៅគិតឡើងវិញព្រោះនៅឆ្នាំ2018កន្លងទៅថ្ងៃឈប់បុណ្យ6ថ្ងៃត្រូវបានកាត់បន្ថយហើយបើកាត់បន្ថយទៅទៀតកម្មកររបស់យើងគឺថាមានការខាត់បងច្រើនមែនទែនអ្វីដែលយើងចង់បានទី1គឺច្បាប់បន្តអនុវត្តច្បាប់ការងារដែលមានស្រាប់ឲ្យមានសិទ្ធិភាពឲ្យល្អមិនត្រូវមានការកាក់កែងរៀបចំឬក៏ប្រកាសឬក៏ធ្វើវិសោធនកម្មណាដែលកាត់បន្ថយផលប្រយោជន៍ក្នុងច្បាប់ទៅនោះគឺទី1រឿងទី2យើងក៏បន្តស្នើឲ្យរដ្ឋាភិបាលធ្វើយ៉ាងណាលើកទឹកចិត្តជំរុញនិងធ្វើឲ្យប្រសើរឡើងម្ដងហើយម្ដងទៀតទៅលើវិស័យការងារនេះដើម្បីឲ្យមានសហជីពកម្មករពិតប្រាកដក្នុងការការពារកម្មករទៅថ្ងៃអនាគតហើយយើងក៏ស្នើឲ្យរដ្ឋាភិបាលចាក់ទាញយុវជនគឺថាយើងអាចរកវិធីផ្សេងដែលអាចជួយទៅដល់ការចាក់ទាញយុវជនឧទាហរណ៍ថា
រដ្ឋាភិបាលបានកាត់បន្ថយកម្មគ្រប់គ្រងនៅព្រំដែនអានេះខ្ញុំគិតថាជារឿងល្អកម្មសាស្ត្រខ្ញុំគិតថាជារឿងល្អបន្ថយអគ្គិសនីខ្ញុំគិតថាជារឿងល្អលុបបន្តាប់កាយឡ័យទៅបន្តែខ្ញុំគិតថាជារឿងល្អហើយរៀបចំហេដ្ឋារចនាសម្ព័ន្ធរូបវន្តដើម្បីកាត់បន្ថយការចំណាយឬក៏ធ្វើឲ្យការធ្វើដំណើរចរាចរណ៍ចិត្តដើម្បីទាក់ទាញយុទ្ធខ្ញុំគិតថាជារឿងល្អហើយនឹងបន្តរៀបចំឲ្យមានការផលិតឬក៏បង្កើតជាវត្ថុធាតុដើមនៅក្នុងស្រុកតែពេលបច្ចុប្បន្ននេះគឺបញ្ហាធំយើងអត់មានវត្ថុធាតុដើមអានេះគឺជារឿងល្អនិងសម្រួលផ្សេងទៀតជាងយកការកាត់ប្រយោជន៍កម្មករតាមរយៈនយោជកស្នើតែម្ដងហើយម្ដងទៀតយើងគិតថាអាហ្នឹងវាគិតថាវាអត់ល្អទេអញ្ចឹងក្នុងថ្ងៃនេះយើងខ្ញុំក្នុងនាមតំណាងឲ្យកម្មករក៏ដូចជាសហភាពកម្មករកម្ពុជាគឺយើងស្នើដល់ទទូចឲ្យរដ្ឋាភិបាលគិតឡើងវិញ3ចំណុចទី1រកយុទ្ធសាស្ត្រជួយវិជាទី2បន្តរៀបចំច្បាប់បទដ្ឋានគតិយុត្តផ្សេងៗដើម្បីធានានៅក្នុងវិស័យការងារទី3គឺសូមពិចារណានៅក្នុងការធ្វើវិសោធនកម្មច្បាប់ស្តីពីការងារដើម្បីកាត់បន្ថយទុកថាផ្អាកស្នើសុំឲ្យផ្អាកដើម្បីកុំឲ្យបន្តការងារតទៀតបាទចឹងក្នុងពេលនេះក្នុងនាមសហភាពការងារកម្ពុជាគឺសូមថ្លែងអំណរគុណដល់លោកសិង្ហជាតំណាងសហព័ន្ធសហជីពឬក៏សហជីពសេរីកម្មករក៏ដូចជាលោកលោកស្រីទាំងអស់ហើយសូមជូនពរឲ្យលោកជួបប្រកាសលោកសុខសម្រាប់ជោគជ័យហើយនៅក្នុងថ្ងៃនេះក្នុងនាមខ្ញុំផ្ទាល់ក៏ដូចជាកម្មករនយោជិតគឺសូមបួងសួងបន្ទង់ស័ក្តិសិទ្ធិអស់ឬក៏បារមីនៃមហាក្សត្រឬក៏អតីតមហាក្សត្រដែលមានបារមីនៅក្នុងនេះគឺថាធ្វើយ៉ាងណាគឺប្រសពលោកជាវិជាទៅកាន់សុខភាពពុទ្ធនិងផ្លិតបង្ហើរដល់ជនជាតិខ្មែរទាំងអស់ឲ្យមានសេរីភាពពេញលេញនិងមានសុខសន្តិភាពនិងរួមគ្នាសាមគ្គីភាពគ្នាដើម្បីធ្វើការឲ្យមានការរីកចម្រើនដោយអច្ឆរិយៈប្រទេសនៃលើពិភពលោកបាទសូមអរគុណបាទអរគុណសូមជាបន្តសូមជើញលោកប៉ាយណាបាទពីព្រោះធ្លាប់ក្រែងការពីឆ្នាំតែហើយបាទសូមអរគុណបាទជាបន្តបាទសូមគោរពដល់អង្គពិធីទាំងមូលហើយមកដល់លោកលោកនេះខ្ញុំសូមអរគុណដល់បងដែលបានដល់ឱកាសឲ្យខ្ញុំបានសម្ដែងនៅប្រវល់បាទយើងមកនេះយើងមានគោលបំណងពីរទី1គឺចង់សម្ដែងនៅការដឹងគុណចំពោះវីរភាពក៏ដូចជាការនឹកដល់រូបលោកដែលខ្ញុំផ្ទាល់ជាកូនចៅរបស់លោកតាំងពីឆ្នាំ99មកហើយយើងបានធ្វើការជាមួយលោកបាទហើយទីពីរខ្ញុំចង់ឃើញនៅយុទ្ធធម៌សម្រាប់រូបលោកក៏ដូចជាញាតិបណ្ដារបស់លោកបាទចឹងហើយយើងតែងតែចងចាំនៅអ្វីដែលជាវិធីក្នុងការដឹកនាំទាមទារចលនាសហជីពក៏ដូចជាបងប្អូនកម្មករនៅក្នុងបបហេតុទាមទារលក្ខខណ្ឌការងារក៏ដូចជាបញ្ហាប្រាក់ឈ្នួលជាដើមបាទហើយអ្វីដែលសំខាន់បំផុតនោះគឺគាត់បានបំផុសនៅក្នុងកំណត់ឲ្យបងប្អូនកម្មករបងប្អូនសហជីពឲ្យចេះធ្វើការតស៊ូមតិក៏ដូចជាការទាមទារនៅអ្វីដែលជាលក្ខខណ្ឌការងារអ្វីដែលជាផលប្រយោជន៍ស្របច្បាប់ដែលធានាដោយច្បាប់បាទអ្វីដែលយើងឃើញជាក់ស្ដែងម្ដងនេះស្ថានភាពវិស័យកាត់ដេរបាននៅកំពុងតែដើរថយក្រោយជាបន្តបន្ទាប់ដោយជាយើងបានឃើញហើយប្រាក់ឈ្នួលឡើងបានតិចតួចរីឯការកាត់បន្ថយថ្ងៃឈប់សម្រាកក៏ដូចជាការរៀបចំគម្រោងធ្វើវិសោធនកម្មច្បាប់ដែលជាហេតុផលធ្វើឲ្យមានការបាត់បង់ប្រយោជន៍បងប្អូនកម្មករហើយពួកយើងជាតំណាងកម្មករតំណាងសហជីពគឺយើងបានជំទាស់គឺយើងបានបដិសេធចំពោះការផ្ដួចផ្ដើមគំនិតទាំងឡាយណាដែលធ្វើឲ្យបាត់បង់ផលប្រយោជន៍បងប្អូនកម្មករហើយយើងពិតជាមិនអាចគ្រប់គ្រងទេចំពោះវិធានការផ្សេងៗដែលអនុវត្តដោយច្បាប់ស្តីពីសហជីពដែលធ្វើការរដ្ឋបတ်សេរីភាពនៃការជួបជុំសេរីភាពនៃការតស៊ូមតិក៏ដូចជាការធ្វើជាតំណាងរបស់បងប្អូនកម្មករច្បាប់នេះមែនតើទៅយើងកលេចមុខមួយផ្លែមានចរិតលក្ខណៈល្អឬគេអាចនិយាយបានថាធ្វើឲ្យមានការទំនាក់ទំនងវិជាទីល្អតែផ្ទៃហើយវិញច្បាប់នេះគឺមានចរិតអាក្រក់ដែលបង្កប់នៅក្រុមការពុះពុល
ដូចជាការផ្ដាច់ចំណងរវាងសហជីពថ្នាក់ជាតិនិងសហជីពមូលដ្ឋានជាក់ស្ដែងយើងឃើញថាបច្ចុប្បន្ននេះទូនាទីសហជីពបានត្រឹមតែអង្គុយអមតំណាងសហជីពរបស់ខ្លួននៅក្នុងដំណើរការនីតិវិធីនៅវិវាទតែប៉ុណ្ណោះរីឯអំណាចរបស់សហព័ន្ធគឺមិនត្រូវបានផ្ដល់ឲ្យដូចពីអតីតកាលនោះទេដូច្នេះទាំងច្បាប់ស្តីពីសហជីពទាំងបញ្ហាចំណុចផ្ដួចផ្ដើមឲ្យមានការធ្វើវិសោធនកម្មច្បាប់វេនយប់ពាក់ព័ន្ធទៅនឹងអត្រាធ្វើការវេនយប់មកគិតឲ្យដោយអត្រាវេនថ្ងៃនេះគឺយើងទាំងអស់គ្នាបាននឹងកំពុងតែធ្វើការតស៊ូមតិហើយថ្ងៃមុននេះយើងក៏បានឯកភាពគ្នាបានរៀបចំជាលិខិតទី1គឺចេញជាសេចក្តីថ្លែងការណ៍ទី2គឺយើងដាក់លិខិតទៅក្រសួងកាងារដើម្បីបដិសេធចំពោះគំនិតផ្ដួចផ្ដើមនេះព្រោះថាទាំងអស់នេះវាជាការឆ្លុះបញ្ចាំងអំពីការមិនយកចិត្តទុកដាក់ចំពោះសុខទុក្ខបងប្អូនកម្មករក៏ដូចជាការមិនខ្លាចខ្វល់អំពីជីវភាពរស់នៅជាពិសេសយើងជាសហជីពយើងចង់ឃើញលក្ខខណ្ឌការងារល្អយើងចង់ឃើញបងប្អូនកម្មករជាចិត្តរស់នៅដោយជីវភាពថ្លៃថ្នូរដែលមានចែងនៅក្នុងច្បាប់ស្តីពីការងារចុងក្រោយខ្ញុំគិតថាអ្វីដែលយើងកំពុងតែធ្វើនេះគឺយើងចង់ឃើញនៅប្រព័ន្ធយុត្តិធម៌មួយមិនចំពោះតែលោកជាវិជាទេប៉ុន្តែយើងក៏ចង់ឃើញយុត្តិធម៌ដល់បងប្អូនកម្មករដល់បងប្អូនជាអ្នកសហជីពដែលរងគ្រោះទៅលើការប្រើប្រាស់ទូនាទីនិងការប្រើប្រាស់សិទ្ធិរបស់ខ្លួននៅក្នុងការបំពេញទូនាទីជូនបងប្អូនកម្មករកម្មការិនីដែលយើងធ្វើការទាំងប្រភេទប្រការបន្ទាប់បីមានច្បាប់ជំនាញទាំងអនុសញ្ញាអន្តរជាតិទាំងរដ្ឋធម្មនុញ្ញទាំងច្បាប់ការងារទាំងច្បាប់ស្តីពីសហជីពដែលធានាដល់សិទ្ធិសេរីភាពសហជីពប្រការផ្ទុយទៅវិញទាំងអស់នោះគឺមានតែក្រដាស់តែផ្ទុយទៅវិញការអនុវត្តជាក់ស្ដែងយើងធ្វើការទាំងប្រភេទប្រការទាំងផិតភ័យទាំងផុយស្រួយដោយមិនមានការធានាដោយអ្វីដែលមានចែងនៅក្នុងច្បាប់នោះទេអញ្ចឹងសម្រាប់ខ្ញុំជាចុងក្រោយខ្ញុំសូមអរគុណដល់សហជីពសេរីកម្មករដែលបានផ្ដល់ឱកាសឲ្យខ្ញុំហើយក៏ដូចជាបងប្អូនទាំងអស់គ្នាដែលមានវត្តមាននេះសូមទាំងអស់គ្នាបន្តការគោរពក៏ដូចជាការចូលរួមនៅឆ្នាំបន្តទៀតជាពិសេសយើងចង់ឃើញយុទ្ធសាស្ត្រពិតទៅដល់លោកគ្រូនិងក្រុមគ្រួសាររបស់គាត់បាទសូមអរគុណបាទអរគុណលោកតាចនាបាទចុងក្រោយគឺលោកបនពៅដែលជាសការីបាទបាទសូមជម្រាបសួរខ្ញុំបាទបនពៅជាអតីតប្រធានសហជីពនៅរោងចក្ររូស៊ីងចុងឆ្នាំ1997ដើមឆ្នាំ1998ថ្ងៃនេះរយៈពេល16ឆ្នាំហើយដែលយើងទាំងអស់គ្នាបានបាត់បង់វីរជនរបស់យើងលោកជាវិជាដែលបានលាចាកលោកចោលយើងដែលឃាតករបានលោកធ្វើឃាតលោករយៈពេល16ឆ្នាំហើយក្នុងនាមខ្ញុំជាអតីតប្រធានសហជីពនៅតាមបណ្ដារោងចក្រដែលជាសមាជិកអតីតសហជីពសេរីកម្មករនៅព្រះរាជាណាចក្រកម្ពុជាដែលដឹកនាំដោយលោកជាវិជាយើងមិនភ្លេចទេនៅវីរភាពរបស់លោកជាវិជាដើម្បីប្រយោជន៍កម្មករដើម្បីប្រយោជន៍ប្រជាពលរដ្ឋខ្មែរខ្ញុំលើកចងចាំជាលេខារយៈពេល16ឆ្នាំមុនលោកជាវិជាបានបង្រៀនខ្ញុំដែលជាអតីតប្រធានសហជីពនៅតាមបណ្ដារោងចក្រឲ្យយើងចេះចងក្រងកម្មករបង្កើតជាសហជីពឲ្យយើងចេះធ្វើការតស៊ូមតិដោយអហិង្សាដើម្បីទាមទារសិទ្ធិសេរីភាពរបស់សហជីពទាមទារសិទ្ធិសេរីភាពរបស់កម្មករបង្រៀនយើងឲ្យយើងចេះចងក្រងបង្កើតសហជីពនៅតាមបណ្ដារោងចក្រសហគ្រាសនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកជាវិជាគឺជាកោសិកាដ៏សំខាន់គឺជាគ្រូដ៏សំខាន់ក្នុងការបង្កើតសហជីពនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកបានប្រាប់យើងថាប្រសិនបើគេជីជាន់យើងមិនក្រោកឈរយើងមិនរួបរวมគ្នាយើងមិនសាមគ្គីគ្នាយើងមិនចងក្រងគ្នាទេនោះអ្នកដែលជីជាន់យើងកាន់តែបានចិត្តឡើងលក្ខខណ្ឌការងារយើងកាន់តែទៀតទៅ
ប៉ុន្តែប្រសិនបើយើងរួបរวมសាមគ្គីយើងចងក្រងគ្នាសហជីពជាសហជីពនោះលក្ខខណ្ឌការងាររបស់យើងនឹងបានប្រសើរប្រាក់ខែយើងនឹងខ្ពស់រស់នៅសមរម្យនេះគឺជាចំណុចដណ្ដើមរបស់លោកជាវិជាការគាត់នៅរស់គាត់បានបញ្ជាក់ប្រាប់ទៀតថាបើយើងធ្វើជាប្រធានសហព័ន្ធធ្វើជាប្រធានសហជីពធ្វើជាកម្មករត្រូវតែចូលរួមជាមួយសហជីពធ្វើជាប្រធានសហជីពធ្វើជាប្រធានសហព័ន្ធដឹកនាំចលនាកម្មករគឺត្រូវតែស្មោះត្រង់ជាមួយកម្មករត្រូវតែស្មោះត្រង់ជាមួយកម្មករទោះក្នុងកលៈទេសៈបែបណាក៏ដោយគឺត្រូវតែស្មោះត្រង់ជាមួយកម្មករជានិច្ចនេះជាបទតាមដ៏មានតម្លៃរបស់លោកជាវិជា